episode ในក្នុងវគ្គនេះគឺជាបាទ episode មួយដែលចង់និយាយអំពីការប្រៀបធៀបរវាងC# Unity ហើយនិង C++ Unreal Engine អញ្ចឹងដោយសារតែចិត្តមានអ្នកមកសួរបាទហើយគាត់ចង់លើកថាតើពីរនឹងមួយណាល្អជាងអញ្ចឹងយើងមាននៅ Unity versus Unreal okay បាទអញ្ចឹងខ្ញុំសូមមុននឹងខ្ញុំនិយាយអំពីមូលហេតុដែលជាប់ពាក់ព័ន្ធបាទតើពីរនឹងវាយ៉ាងម៉េចបាទមិនមែនខ្ញុំកាន់ជើងខាង Unity ហើយក៏មិនមែនខ្ញុំកាន់ជើងខាង Unreal ក៏ប៉ុន្តែខ្ញុំនិយាយនៅអ្វីដែលពិតប្រាកដខ្ញុំនិយាយនៅអ្វីដែលពិតប្រាកដអញ្ចឹងយើងដឹងហើយណាចាប់ពីខ្ញុំនិយាយអំពីមូលដ្ឋានគ្រឹះបន្តិចបាទនិយាយអំពីការចាប់ផ្ដើមមកបង្កើតនៅ game បន្តិចបង្កើតនៅ app បង្កើតនៅ software អញ្ចឹងនៅពេលដែលយើងបង្កើតនៅ game តាំងពីប្រហែលជា20ឆ្នាំមុន30ឆ្នាំមុនយើងអត់មាន engine ទេបាទយើងនៅពេលដែលយើងបង្កើត game យើងតែងសេកកូដដាច់យកតែមកបាទយើងតែងតែប្រើនៅ C++, C# ហើយយើងទៅសេកូដដាច់តែម្ដងបាទថងនោះបាទវាជារឿងមួយដែលពិបាកមែនតើព្រោះថា graphic មួយយើងមាននៅរូប image បើយើងចង់ឲ្យរូប image នឹងដំណើរការបើមានចលនាយើងតែងតែធ្វើការទៅសេកូដបាទទៅសេយ៉ាងម៉េចដើម្បីឲ្យរូបហ្នឹងបាទវាមានចលនាបាទវាអាចដើរកើតវាអាចរត់កើតបាទវាអាចធ្វើឲ្យកើតបាទនិយាយចំទៅវាជារឿងមួយដែលមិនមែនជារឿងងាយស្រួលជាពិសេសដូច C++ ដូច OpenGL បាទ C++ OpenGL បាទយើងនិយាយអំពីការត្រនៅ graphic បាទនិយាយចំទៅយើងត្រនៅ shape អីមួយបាទយើងត្រនៅ cube អីមួយបាទទៅសេកូដរាប់លានឡាញបាទមកទៅទី cube មួយអញ្ចឹងវាជារឿងមួយពណ៌នេះបើនិយាយចំទៅបាទនេះគឺជាមូលដ្ឋានគ្រឹះបាទឬក៏យើងអាចនិយាយថា foundation បាទគ្រឹះនៅក្នុងការដែលធ្វើការចាប់ផ្ដើមដំបូងបាទធ្វើយ៉ាងម៉េចឲ្យទៅជា graphic បាទមានមូលដ្ឋានគ្រឹះត្រឹមត្រូវបាទរូបសោត image អីចេះវាចំបាទ so ពួកនេះបាទនិយាយចំទៅនៅពេលដែលយើងធ្វើម្នាក់ឯងបាទរាប់ឆ្នាំបាទរាប់ឆ្នាំទៅបានចេញជា game ហើយរាប់ឆ្នាំនេះបើនិយាយចំទៅការដែលចេញជា game នេះគឺមិនចប់ទៀតបាទជាពិសេសដូចជាបើសិនជាយើងនិយាយអំពីការធ្វើនៅ MMORPG ឬ RPG ខ្នាតធំគឺយើងធ្វើអត់កើតទេម្នាក់យើងបាទគឺយើងត្រូវការនៅក្រុមហ៊ុនបាទយើងត្រូវបើកនៅក្រុមហ៊ុនមួយហើយយើងpromote នៅហៅគឺថាអ្នកដែលចេះ IT នៅស្រុកខ្មែរអញ្ចឹងបាទយើងរកអ្នកដែលយើងដូចធ្វើការនៅបុគ្គលិកបាទចូលមកធ្វើការនៅក្នុងក្រុមហ៊ុនយើងឲ្យពាក់ខែគេយើងឲ្យអីគេអញ្ចឹងទៅបាទគេទៅអង្គុយទៅសេកូដថ្ងៃគេអង្គុយទៅសេកូដឲ្យយើងអានឹងអញ្ចឹងបាទពួកអាហ្នឹងគឺវានិយាយចំទៅគឺជារឿងមួយដែលឈឺក្បាលវល់មុខអស់លុយច្រើនហើយក៏មិនដឹងថាសម្រាប់ឬក៏មិនសម្រាប់យើងអត់ដឹងទេបាទវាជារឿងមួយដែលសាំមែនតើបាទថងហ្នឹងដូច្នេះហើយដោយសារតែបញ្ហាទាំងអស់នេះហើយទៅបានគេធ្វើការបង្កើតនៅបាទ engine ទាំងពីរឡើងបាទ Unity Unreal មិនមែនតែប៉ុណ្្នឹងតែយើងមានច្រើនទៀតមាន HMA ឬក៏2D Max បាទAndroid ដែលយើងនិយាយអំពីដូចបង្កើត game និយាយទៅ game maker បាននិយាយចំច្រើនមែនតើប៉ុន្តែខ្ញុំនិយាយតែល្បីគឺពីរ engine វាជា Unity Unreal បាទអូខេឥឡូវនេះយើងចាប់ផ្ដើមប្រៀបធៀបបន្តិចថាតើ Unity Unreal ហើយម្ដងទៀតបាទខ្ញុំអត់មានកាន់ជើងយ៉ាងណាទេបើនិយាយចំអានេះខ្ញុំនិយាយនៅអ្វីដែលខ្ញុំនិយាយប្រកបណានៅក្នុងវគ្គនេះបើយើងកលែងមើលមកកាន់ Unreal បាទបើយើងកលែងមើលមកកាន់ Unreal ខ្ញុំចាប់ផ្ដើមពី Unreal ទៅមុន Unreal គឺយើងប្រើនៅ C++ បាទអូយបើសិនជាយើងរៀននៅ Unreal ហើយយើងរៀននៅ C++ ដដែលបើយើងមិនរៀន Unreal យើងទៅសេកូដ C++ យកវាមិនល្អជាង ប
bọn mình vô nào vậy vậy á bà vô nào vậy vô nào vậy đây khi ông bạn mình vô lại này bớt sáng như bong bồn riêng and realize riêng xịa pla hay cho bong bồn bạch cho bong bồn cắt trẻ cái thà mình bạch riêng and realize bên tay riêng xịa pla hay riêng bạch cao game nâng câu xịa pla của mình taoอย่างmày thằng nó ngay bà thằng nó ngay đại vị chỉ pan nhà hết ấy ban chỉ dùng đi vị nè bà bị bố ra không biết là na đây cái là ngông bà riêng là xịa pla hay riêng là and real tiệt bà hết ấy cái nhóm thử riêng là xịa pla chế hay nhóm thử riêng là API đại là không and real tiệt vì chỉ đường môi đại tám thôi mà đã vì chỉ đường môi đại bây giờ cất sọp tới vì chỉ đường môi để khá tập là bây giờ để chọn có một tay bây giờ riêng xì sáp bây giờ riêng là dân là đi số thà về mới tới việc cổ sòm vì bộ ra xì sáp dương từ xây câu nâng xì sáp mình mẹ là xì sáp nâng ai bạc cao ghé mà nâng ó thì bàn tay còn là xì sáp nâng dương từ xây câu nâng ở dương convert bị câu xì sáp thì can xì áp là đầm bị generate từ chỉ game đôi cho Unreal Engine thằng nâng cứ dương nơi bé là dương kịch khởi những mẹ rộng thay vì được cổ sòm mới không ca sạc xa vì bộ ra nơi bé là dương chết xì sáp dương còn là riêng là API đang được hàng nông dân là để dương ai bạc cao game cao bà thằng nâng với chỉ được một slap bởi sẽ dương chết nơi C apply hỏi với bây giờ riêng là Unreal tiết dương riêng là API để chia C apply bạn này không Unreal năng tiết bà nhưng chẳng vì chỉ được môi những cái ta vì chỉ được môi để khát tập bể bởi vì vô ra 8 thôi mà đã vì những đó này cái nào với chỉ game engine API function class cứ về mình nơi thật thể vì obsolete vì deprecate vì cho tơ bà vì tay để phải cả update này API thay dương thời thôi cả sắc xa từ tam nâng bài vậy cho nữa dương riêng mà chỉ vật comment trẻ đấy ôi mình tiết là tam đểပေါ်មានខ្ញុំធ្លាប់លើពីមុនមកបើយើងនិយាយអំពីជាប់ពាក់ព័ន្ធជាមួយនឹង Unreal Engine បើនិយាយចំទៅគឺវាយឺតជាង Unity បើនិយាយចំទៅគាត់ថា Unreal Engine វាល្អនៅក្នុង 3D ឧទាហរណ៍បើយើងធ្វើនៅ game 3D មួយវាចំទៅវាមាននៅ Ray វាមាននៅ VL បើនិយាយចំទៅវាគ្រាន់បើជាង Unity វាច្បាស់ជាង Unity បើ graphic និយាយចំទៅវាត្រច្បាស់ជាង Unity ក៏ប៉ុន្តែគាត់ថាបើយើងនិយាយអំពីប៉ុន្តែយើងវាមិនទៅគិតអីអារឿងចឹងប៉ុន្តែយើងគិតអំពីល្បឿនអ្វីក៏ដោយគឺវាជាប់ពាក់ព័ន្ធជាមួយល្បឿនបាទនៅក្នុងការ design ធ្វើនៅ game ខ្វះខាតកន្លែងណាគឺយើងអាចបន្ថែមកើតប៉ុន្តែអ្វីដែលជាប់ពាក់ព័ន្ធខ្លាំងជាងគេគឺល្បឿនតើពីរហ្នឹងមួយណាលឿនជាងបាទពីព្រោះថាតាមធម្មតានៅពេលដែលយើងធ្វើការ develop ធ្វើមួយបាទបើយើងដាក់ចិត្តថាយើងរៀនយើងកាន់នៅ engine ហើយគឺយើងត្រូវដាច់ខាតយើងដាច់អហង្ការថាអូខេ engine ហ្នឹងគឺត្រូវតែធ្វើយ៉ាងម៉េចឲ្យលឿនបាទទៅតាមការដែលខ្ញុំសិក្សាទៅតាមការដែលខ្ញុំចេះហើយគឺខ្ញុំអាចធ្វើនៅ game លឿនកើតបាទមិនបាច់ចាំបាច់ថាក៏ compile បន្តិចក៏ខ្ញុំចាំរយៈពេលកន្លះម៉ោងមិន build រួចបាទដែលខ្ញុំ game ខ្ញុំធ្វើហើយខ្ញុំត្រូវការ build ប្រហែលជាកន្លះថ្ងៃបានបាទត្រង់នោះវាជារឿងមួយដែលសាំបាទវាជារឿងមួយដែលសាំទៅប៉ាមែនទេនោះពីព្រោះថាតាមធម្មតា game យើងធ្វើរួចបាទបើយើង build មក plate បាទបើយើងឥឡូវយើងកលែងមើលមកកាន់ Unity នេះបើនិយាយចំទៅនៅពេលដែលយើងទៅសេកូដទៅយើងទៅសេ compile ឲ្យមួយយើងធ្វើឲ្យមួយនៅពេលថែមនៅពេលដែលយើង build បាទគឺលឿនមែនតើបាទយើងទៅសេកូដហើយយើង save មក plate បាទយើង load ចូលមកវាគ្រាន់តែ assembly នៅ script បន្តិចគឺយើងអាចបន្តទៅមុខកើតហើយ build ក៏លឿនទៀតបាទក៏ប៉ុន្តែ Unreal នេះបាទនៅពេលដែលយើង assembly នៅ script មួយនៅពេលដែលយើង build បាទគឺរាប់ម៉ោងបើយចំទៅបើយើងធ្វើនៅ game ណាធំនេះចំវាជារឿងមួយដែលពេលវេលាវាយចំទៅបើយចំហ្នឹងខ្ញុំអត់ដឹងដែរបាទស្ថិតនៅលើបងប្អូនគ្នាដោយសារតែមូលហេតុឲ្យបានជាវាយឺតជាង Unity ដោយសារតែអញ្ចឹងឲ្យបានមាន developer ច្រើនមែនតើដែលគេ switch បាទគេ switch ពី Unreal បាទមកកាន់ Unity គេ switch ពី Unreal មកកាន់ Unity ព្រោះថាវាជាប់ពាក់ព័ន្ធមកនិយាយចំទៅវាជាប់ពាក់ព័ន្ធកង្វះខាតទី1ជាប់ពាក់ព័ន្ធជាមួយ
ปิดตีมวยบ่ไปจัวแปะปอนจมูกทั่วแดนในการขนมยังดีวิยังเปล่ามีอารมณ์แต่ว่าสมูทตีปีเกาหาได้บ้านยังถือหาได้บ้านจีเขียมถือยังเสียพลายเขายังเรียนอันเรียลมิชกองในไปได้ดับทงนั้นมิชกองหาได้บ้านยังถือเห็นเสียพลายยังเรียนอันเรียลเด็ดบ่ปุตตะเสียพลายยังดังเสียพลายคือโปรแกรมมิ่งแลงวิกแต่ประกอบเกมก็ได้หาได้บ้านยังถือเรียนเสียพลายยังเรียนอันเรียลเด็ดบ่วิจารณ์มวยได้วิจารณ์มวยได้ในไปได้ยังกว่าดับทงในจำเล่าแต่มาปัจจุบันยังมีอารมณ์แต่วิดูกล้องแบบวิดีโอถือแบบหาได้มันถือเรียนเสียพลายเรียนอันเรียลเด็ดแบบตรงนั้นวิจารณ์มวยเด็กกล้องแบบมันจังแบบยังเช่นเสียพลายยังเรียนอันเรียลแต่ยังตัวใส่โค้ดเกมในของเสียพลายยังมองมันสูงหรือเปล่ายังเห็นใน OpenGL มองมายังทเวอร์นแจ้บ้านในของเกมแบบยังวิ่งสูงเชียงแบบหาได้ยังถือเห็นในอันเรียลเห็นใน API อยู่ทางเดียวแบบทองนั้นวิจารณ์มวยได้อดถือแบบตรงเขียนมาดังนั้นมาดองเตียบะคือทัดนั่นเลยบองบนนักเดียปีปูดาไปคลาเมียนคลากอดจำนองจำนวนจัดบอกกอดบะกอดอาจจะทำในสกิลเสียพลาของทางบ้านบ้านคลาเตอร์กอดอันเป็นไปบริจาคโอเคยังแนวมันอินจังมาดองเตียบองบนนักเดียบะคือตาโมโนไปจอบการมีที่บ้านของแวนนี่คือเข็มจ้องเยอะท่าตาปุระเมียนบองปนจิตจุดาวเนี่ยบางคนตายอย่าจ้องหนึ่งท่าตาปีหนึ่งมวยน่ะชนะว่าอย่าจ้องมันอินจังมาดองเตียนมาเนี่ยมันเมียนเจตกันเชิงข้างในข้างหน้าเตะว่าอย่าจ้องเนี่ยมาดองเตียนมันแม้แต่ยมใจยุ่นดีครั้งยมกันเชิงงานยุ่นดีมันแม้แต่ยมเยี่ยมเตอคืออันเดียวยมใจกันตายว่าท่ายมหมดโรงเรียนบ่ายมหมดเมียนเป็นเราท่าตั้งปีอะไรอย่างนี้มันมาดองเตียดสำหรับยืนดีเอาในงานเรียนเลยบ่ไปยืนใหญ่จอมเด้อคือเบี้ยบ่าถ้ายืนดีชนะบ่ใหญ่จอมเด้อปีโบราณเวียหล่อมาอย่างมันเนี่ยก็มันตายไปยืนกัดอมปีและคันติกะได้ในการขนมนั้นในขนมอันเวลไปครั้งยังมีอารมณ์ตัดดูออกเถอะบ่วิมีอารมณ์ท่าทัวได้ยังศึกษามาตัวคลิกดูปบ้าบ่อย่าจอมตัววิดีไซน์ลังอดวิดูคลิกเชิญบ่ API script assembly ก็ยืดวิจก็ในไปได้ยังบิลทำก็เชิญเอาIDE บ่พอในวิสอสตีโดยคีนี้ก็มันตายอย่างแน่มั้งไปยืนใจอมปีจอบแปะป้อนจมวยหนึ่งกาเบียลจำนายเปยูหายมาอย่างมินเตียดคือเธอแจ้งเสียพลาบ่วิจารณ์มุชกองบ่ไปยืนสำหรับสกิลที่บ่งบอกนักเนี่ยคือปีนั้นบ่ปีนั้นคือขยมันยังมาทายูนดีคือจุดเนชเนี่ยบ่ยังทาไปให้จุดดรอปตัว%ออฟดรอปตัว20%โดยสารแต่ยูนดีทั่วไปหล่อแฮลมีอย่างมินเตียดบ่คือในการขนมนั้นคือวิมีนอย่าจอมแต่วิสูลเอาไว้ก็ได้คือวิสูลที่ไม่รำแต่วิสูลจริงอันเรียลบ่ไว้ก็ได้สมัยแต่ assembly ในสคริปต์ยังเบียร์ละโปรเจกต์ไปยังไฟก็ได้ยังจะชวัดเลื่อนหมอหรือแต่เอาไว้ก็ได้คือเอาไว้ก็ได้แต่ดีไซน์ดีเวลลอปล่างมันคือ depend แต่ละคอมพิวเตอร์ไปยังบ่เอาไว้ก็ได้ก็ touch นะบ่ชวัดไปตามคอมพิวเตอร์ไปยังคอมพิวเตอร์ยังแต่เลื่อนคือแต่หล่อก็มันได้ให้แต่ยังดีชแนลเหมือนก็มันได้ไปยังเปรียบเทียบจมูกหนึ่ง 3D กราฟิกบ่ 3D กราฟิกยูนิตคือจานยันเรียลไปให้จุดดรอปตัว20%บ่มันดอม20%เนี่ยบ้านยังเชิญไปจุดแพม%แต่กันดรอป3%ปนังยี่จอมบ่ด้วยมันจังมาดองเตียดบ่บอกว่าเราคะแนนบ้านลือจุ่มเหลาอย่างนะแบบคือ
Unity គឺឈ្នះបណ្ដាឈ្នះមែនក៏បណ្ដាមិនមែនតែឈ្នះនេះឈ្នះទាំងអស់ទេបាទដូចខ្ញុំបាននិយាយអំពី graphic មិញបាទគឺចាញ់ Unreal ប្រហែលជា 5% ដល់កាន់10-13% នេះចំបាទធំប៉ុណ្ណឹងគាត់ថា Unreal ធួវាពិបាកប្រើប៉ុន្តែយើងអត់ដឹងដែរបើថាគេ upgrade ឡើងទៅកាន់មុខយើងអត់ដឹងដែរអាចថា Unreal ឈ្នះវិញក៏ថាបាននេះចំបាទប៉ុន្តែម្ដងទៀតបាទខ្ញុំនៅតែនិយាយដដែលបើយើងចេះ C apply ហើយយើងកុំរៀន Unreal អីល្អជាងយើងបង្កើត game ខ្លួនយើងមកមិនស្រួលបាទយើងរៀនចេះនៅ C apply ហើយយើងទៅរៀន Unreal ទៅវាមានអារម្មណ៍ទៅឈួតឈូយ៉ាងមកយូរចំទៅបាទព្រោះថាយើងអ្នកបង្កើត game យើងចេះនៅ C apply យើងអ្នកបង្កើត game ហើយយើងទៅរៀន Unreal នៅ engine អ្នកបង្កើត game នឹងទៀតហេតុអីបាទវាខាតតែពេលមិនចឹងបាទដូច្នេះហើយepisode បាននៅក្នុងនេះគឺទាំងអស់ហើយបាទចង់លើកឡើងហើយក៏មិនមែនមានករណីគឺមិនមែនតែប៉ុណ្្នឹងដែរនៅច្រើនជាងនេះទៀតដែលខ្ញុំអាចបកស្រាយបានបើនៅក្នុង1ម៉ោងអីចំទៅបើសិនជាបងប្អូនទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាចង់ស្ដាប់ពីបញ្ហាបើនិយាយចំទៅម្យ៉ាងវិញទៀតបើនិយាយចំទៅវា smooth បើជាប់ពាក់ព័ន្ធជាមួយ smooth ឲ្យលឿនពីព្រោះបើយើងកលែកមើលមកកាន់វីដេអូជាហេតុអីបានជាព្រោះតែសម័យឥឡូវនេះបាទគឺយើងអ្វីក៏ដោយគឺយើងបដោតខ្លាំងជាងគេបាទគឺទៅលើលបឿនមិនអញ្ចឹងបាទលបឿនកាលណាលឿនឲ្យតែលឿនគឺល្អបើនិយាយចំទៅសម័យឥឡូវឲ្យតែលឿនគឺល្អឲ្យតែលឿនគឺថ្លៃឲ្យតែលឿនគឺត្រូវបង់លុយដូច CPU អញ្ចឹងបាទ13 generation 14 15 generation ស្អែកកាន់ស្អែកបាទហត់តែលឿនហត់តែថ្លៃបើទៅតាមហ្នឹងអញ្ចឹងហត់តែល្អបើទៅតាមហ្នឹងអញ្ចឹងអ្វីក៏ដោយគឺយើងបដោតទៅលើលបឿនបាទយើងបដោតទៅលើលបឿនយើងបដោតយើងមិនសំខាន់ថាអូខេ graphic វាចេញមកយ៉ាងម៉េចទេសំខាន់គឺឲ្យលឿនបាទយើងធ្វើ game បានឲ្យលឿនហើយយកទៅលក់ហើយរកលុយភ្លាមអាហ្នឹងអូខេហ្នឹងជាអ្វីដែលយើងចង់បានយល់អ្វីខ្ញុំនិយាយបាទធំហ្នឹងព្រោះថាអ្វីក៏ដោយគឺវាជាប់ពាក់ព័ន្ធជាមួយលបឿនទី1ចំលបឿនហើយម្យ៉ាងវិញទៀតបាទធ្វើយ៉ាងម៉េចបាទយើងរៀន API ឲ្យចេះលឿនបាទហើយ API ត្រូវដាច់ខាត់ត្រូវស្រួលបាទស្រួលมันពិបាកបែងចែកឲ្យច្រើនមកនិយាយចំទៅព្រោះថា C++ នេះក៏មិនស្រួលដែរបាទ C++ គឺជា programming language មួយដែលពិបាកណាស់នៅក្នុងការសិក្សាឲ្យចំទៅជាពិសេសនៅពេលដែលយើងចូលទៅក្នុង Unreal គឺវាជារឿងមួយដែលបាទវាជារឿងមួយដែលកពុលមុខមែនតែពីព្រោះ2បាទ2 in 1បាទវានិយាយពី2 in 1បាទយើងសិក្សានៅ C++ ដូចថាយើងបើយើងអត់ចេះ C++ សោះយើងរៀននៅ C++ ហ្នឹងមួយណាហើយយើងរៀននៅ API ដែលនៅខាងក្នុង Unreal ហ្នឹងមួយទៀតអញ្ចឹងវា2មិនអញ្ចឹងបាទវា2នៅលើផ្លូវដើរតែមួយវាជារឿងមួយដែលមិនមែនជារឿងមួយដែលយើងដើរទៅមុខស្រួលទេបាទនោះឯងពីខ្ញុំបាននិយាយអញ្ចឹងនៅក្នុងវគ្គនេះបាទតំប៉ុណ្ណឹង